ការអាយុយឺនវែង ចំណែកធរណីក៏តាមកពីដែលលោកសំដែង កុំចង់បានធំកំមុំឆ្វៀលឆ្វែង កុំលើកដីឯងលុបដាក់ស្រែគេ អំពើអាក្រក់មួយជំរាកសក់ធ្លាក់ទៅនេរិយេ បច្ចុប្បន្នលោកីកើតក្តីវាយជេមិនដែលសុខទេ ព្រោះដីមហាកូនកុំជួញចង់ទាស់ ខូចខាតរបស់អស់ទ្រព្យសម្បត្តិ ចង់គង់ប្រយោជន៍ឲ្យចេះប្រយ័ត្ន ពាក្យឪមួយម៉ាត់កូនគិតមួយម៉ោង សម្អាតចិត្តចង់លើកភ្លឺឲ្យត្រង់ កុំលើកឲ្យកោង អ្នកកុំប្រហែសក្រែងមានប្រហោង លើកមើលទំនងទំនៀបទឹកហូរចំនួនទឹកស្ទឹងទឹកវាលទឹកបឹងទឹកព្រែកទឹកអូរ អ្នកលើលិចស្រូវត្រូវបើកបង្ហូរ អ្នកក្រោមកុំធ្ងោបង្ហូរហួសទៅ រាំងរីងថ្ងៃយប់ឆាប់លើកឆាប់ទុកកុំឲ្យបាក់ជ្រៅ ក៏ដឹកចេញខ្យល់តម្កល់ទឹកនៅ បើចង់បានស្រូវស្រេចនៅត្រឹមហែ រៀនត្រាប់ដូងនឹងថ្នោតដែលគោកកោតហួសបរិយាយ ដល់មានប្រយោជន៍ឆ្ងាយ ជនទាំងឡាយប្រើគ្រប់ប្រានប្រយោជន៍ជាតិដូចថ្នោត កាលណាឆោតគិតមិនដឹង គេកាត់មិនចេះខឹង ចេះតែប្រឹងលូតលាស់ថ្មី មិនអត់អំពើឡើយ ត្រូវណាស់ហើយពោខ្លីៗ។